រដ្ឋាភិបាលតាលីបង់ដំឡើងសម្ពាធកលតោចដាក់ណាត់ការវិប្រហារផ្លូវអាកាសរបស់ប៉ាគីស្ថានទៅលើខាតបាតិការបស់អាហ្វហ្គានីស្ថានកាលពីយប់ថ្ងៃអាទិត្យទី17មីនាសម្រាប់អ្នកនាំពាក្យរដ្ឋាភិបាលតាលីបង់ដោយវិប្រហារចូលទៅក្នុងទឹកដីអាហ្វហ្គានីស្ថានហើយសម្បត្តិរជាជនស៊ីវិលដល់ទៅ8នាក់ប៉ាគីស្ថានកំពុងតែរំលោភយ៉ាងច្បាស់ក្រឡែតដែលនធិបតាយភាពរបស់អាហ្វហ្គានីស្ថាន អ្នកនាំពាក្យរបស់តាលីបង់បានប្រមានប៉ាគីស្ថានពីផលវិបាកធ្ងន់ធ្ងរដែលប៉ាគីស្ថាននឹងមិនអាចគ្រប់គ្រងតុល្យលាបានក៏ប៉ុន្តែมันបានឧបត្ថម្ភថាតាលីបង់នឹងຈັດវិធីនការសងសឹកប៉ាគីស្ថាននៅក្នុងតំបន់ណាអ្នកនាំពាក្យខាងលើក្រន្តែអំពាវនាវឲ្យប្រជាជនហើយនឹងរដ្ឋាភិបាលស៊ីវិលថ្មីរបស់ប៉ាគីស្ថានត្រូវតែប្រុងប្រយ័ត្នគុំប្រកុលអំណាចឲ្យក្រមយោធាប៉ាគីស្ថានធ្វើអ្វីបដិបដាបំផ្លាញទំនាក់ទំនងប្រទេសជិតខាងដែលកាន់សាសនាអ៊ីស្លាមដូចគ្នា Pakistan ហើយនឹង Afghanistan តាំងតាំងតាំងដាក់គ្នានៅព្រំដែននេះមិនមែនជារឿងថ្មីនោះទេក៏ប៉ុន្តែវាកាន់តែកើនឡើងញឹកញាប់គិតចាប់តាំងពីក្រុមតាលីបង់បានឈ្នះសង្គ្រាម world ត្រឡប់មកការអំណាចសាសនាថ្មីនៅ Afghanistan Pakistan romy តែចោតតាលីបង់ថាបានលួចលាក់ផ្ដល់ជំនួយដល់ក្រុមប្រដាប់អាវុធដូចជាក្រុមតាលីបង់ Pakistan TTP ជាដើមដែលរៀបចំផែនការវាប្រហារ Pakistan តាំងតែពីទឹកដី Afghanistan ម្យ៉ាងការវាប្រហារផ្លើអាកាសរបស់ប៉ាគីស្ថានទៅលើទឹកដីអាហ្វហ្គានីស្ថាននេះធ្វើឡើងនៅតែពីថ្ងៃក្រោយដែលក្រុមក្មាំកំ pland មួយក្រុមបានចូលទៅបាញ់សម្លាប់ទៅហ៊ានប៉ាគីស្ថាន7នាក់នៅប៉ោះយាមព្រំដែនជាមួយនឹងអាហ្វហ្គានីស្ថាននាយរដ្ឋមន្ត្រីថ្មីរបស់ប៉ាគីស្ថានគឺលោក Asif Ali Zardari បានថ្កោលទោសសកម្មភាពភេរវកម្មនេះយងឲ្យបានសន្យាຈັດវិធីនៃការក្តៅសឹកវិញមិនថាក្រុមនេះរត់ជរកលាក់ខ្លួនទៅដល់គុនទៀតណា រដ្ឋបាលតាលីបង់តែងតែបដិសេធរហូតមកថាខ្លួនគ្មានជាប់ពាក់ព័ន្ធផ្ដោតជំរោចដល់ក្រមរដ្ឋពលបរទេសដើម្បីប្រើទឹកដីអាហ្វហ្គានីស្ថានវាប្រហារប្រទេសចិត្តខាងរបស់អាហ្វហ្គានីស្ថានការអះអាងរបស់ពួកតាលីបង់គឺមានតែនៅលឺមាត់ពីព្រោះថានៅស្ថានភាពជាក់ស្ដែងក្រុមតាលីបង់ប៉ាគីស្ថានបានបុកគ្រឹះឈរជើងនៅក្នុងទឹកដីអាហ្វហ្គានីស្ថានតាមបណ្ដោយជាប់ព្រំដែនប៉ាគីស្ថានក្រុមនេះបានពង្រឹងបង្កើនកម្លាំងរបស់ខ្លួនក្តិតចាប់តាំងពីពួកតាលីបង់ត្រឡប់មកកាន់អំណាចនៅអាហ្វហ្គានីស្ថាន នៅថ្ងៃចន្ទនេះក្រុមតាលីបង់ប៉ាគីស្ថានបានចេញសេចក្តីថ្លែងការណ៍តបធោះខ្លួនដែលថាយន្តហោះចម្បាំងប៉ាគីស្ថាននៅថ្ងៃចន្ទគឺគ្មានធ្វើដោយវិប្រហារក្រុមតាលីបង់ប៉ាគីស្ថាននោះទេក៏ប៉ុន្តែបានដៅទៅលើផ្ទះអ្នកភូមិសម្ព័ន្ធដែលថានៅឆ្នាំ2022ក្រុមតាលីបង់ធ្លាប់បានចោតប៉ាគីស្ថានម្ដងហើយនៅពេលដែលការវាយប្រហាររបស់ឧដ្ឋមភិគច្ចប៉ាគីស្ថាននៅក្នុងទឹកដីអាហ្វហ្គានីស្ថាននោះបានសម្បត្តិប្រជាជនអាហ្វហ្គានីស្ថានយ៉ាងហោចណាស់47នាក់